បាទជម្រាបសួរទូរទស្សនជនជាទីមេត្រីបាទសូមស្វាគមន៍មកកាន់កម្មវិធីជួបជាមួយនឹងខ្មែរ TV នាសប្តាហ៍នេះបាទកាលពីសប្តាហ៍មុនយើងបាននិមន្តប្រសងមកពីវត្តពុទ្ធមង្គលនៅទីក្រុងឡុងបិចមកជួយបកស្រាយនៅភាសាបាលីខ្លះឬក៏ធម៌ខ្លះខ្លះដែលដូចជាខ្ញុំឬក៏អ្នកទស្សនាខ្លះខ្លះដែលបកប្រហែលជាពុំបានដឹងពិតប្រាកដហើយប្រសងក៏មានយល់ដឹងច្បាស់លាស់បានមកជួយធ្វើកម្មវិធីនេះជាមួយនឹងខ្ញុំបាទជាបឋមខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យដែលមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីគោរពហើយខ្ញុំក៏សូមក្រាបថ្វាយបង្គំដល់ព្រះសង្ឃទាំងពីរព្រះអង្គដែលបានយាងមកពីវត្តពុទ្ធមង្គលនៅទីក្រុងឡុងបិចមកធ្វើកម្មវិធីនេះជាមួយនឹងខ្ញុំបាទកាលពីសប្តាហ៍មុនដែលគុណយើងបាននិយាយពីសិល5ហើយបន្ទាប់មកនិយាយអំពីរឿងបុណ្យនិងបាបប៉ុន្តែយើងអត់ទាន់ចង់ទៅមុខទេនៅខ្ញុំកណ្ដាលនៅមានពាក្យឆ្ងល់ទៀតពេលដែលកាលមុនខ្ញុំកណ្ដាលបានសួរពីរឿងសិល5សិលទី1ដែលគុណមានសង្កាថាបើសិនជាយើងកាន់សិលទី1បាននាំឲ្យយើងអាយុវែងព្រោះសិលទី1គឺយើងមិនសម្លាប់សត្វហើយសិលទី2គឺយើងមិនទៅលួចប្លន់ឬក៏បោកបញ្ឆោតយករបស់អ្នកដទៃបានន័យថាបើយើងកាន់សិលទី2បានយើងនឹងមានទ្រព្យសម្បត្តិប៉ុន្តែអត់ទាន់បានដល់សិលទី3ទី4ទី5សូមតគុណផេងមានព្រឹត្តិការណ៍អំពីសិលទី3តើមានន័យរបៀបយ៉ាងម៉េចទី4របៀបយ៉ាងម៉េចទី5របៀបមានយ៉ាងម៉េចជាបឋមសូមនមស្ការក្រាក់ថ្វាយបង្គំចំពោះព្រះរតនត្រ័យមានព្រះពុទ្ធរតនៈបឋមរតនៈប្រសង្ឃរតនៈដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមក្រាក់ថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គជាពិសេសគឺបងគ្រូបច្ចារិកាវត្តពុទ្ធមង្គលវុទ្ធិធម្មវ័នស្ងួនដែលពងតមានប្រវត្តិមាននៅទីនេះដោយសេចក្តីរាប់អានផងដែរហើយសូមចម្រើនពរចំពោះបងតូនីដែលជាអ្នកសម្របសម្រួលកម្មវិធីខ្មែរ TV ទូខ្មែរ TV ក្នុងថ្ងៃនេះខ្ញុំមានអាត្មាភាពបានឱកាសសារជាថ្មីដើម្បីចូលរួមបកស្រាយព្រះធម៌ពាក់ព័ន្ធទៅនឹងសិល5ដែលកាលពីថ្ងៃមុនយើងបានបកស្រាយអំពីទោសនិងអានិសង្សនៃសិលទី1បាណាបើសិនបើអ្នកណាកាន់បានគឺនឹងបាននៅអាយុវែងព្រោះការមិនសម្លាប់នឹងស្មើនឹងការឲ្យនៅអាយុចំណែកឯសិលទី2គឺអធិនេទានគឺការណាកាន់បានស្មើនឹងយើងឲ្យទ្រព្យសម្បត្តិអ្នកដទៃដូច្នេះទ្រព្យសម្បត្តិរបស់យើងនឹងគង់វង្សរីកចម្រើនមិនអន្តរាយដោយចោរលួចចោរប្លន់ទឹកលិចឬក៏ភ្លើងឆេះហើយចំណែកអសិលទី3ដែលមិនទាន់បានបកស្រាយនោះគឺកាមេសុមិច្ឆាចារាវេរមណីគឺមានន័យថាវាចាការប្រព្រឹត្តខុសក្នុងកាមស្មើនឹងយើងឲ្យអ្នកដទៃបានសេចក្តីសុខដែរឲ្យប្តីឲ្យប្រពន្ធឲ្យក្រុមគ្រួសារគេបានប្រកបដោយសេចក្តីសុខដូច្នេះនៅពេលដែលយើងកាន់បានអ្វីដែលយើងបានទទួលមកវិញចំពោះខ្លួនយើងតែម្ដងគឺមានអវយវៈនឹងសពគ្រប់គឺអវយវៈនឹងពេញបរិបូរណ៍គឺមានន័យថាបើប្រុសគឺជាប្រុសពិតហើយបើស្ត្រីគឺជាស្ត្រីពិតអត់មាន
ភេទទី3ហ្នឹងបងភេទទី3ហ្នឹងហ្នឹងគឺខ្លួនឯងគឺបានភេទហ្នឹងពេញបរិបូរណាជាបរោះជាស្ត្រីពិតប្រាកដពេញលេញហើយបើនិយាយអំពីជីវិតដែលរស់នៅវិញគឺបរិបូរទៅដោយសេចក្តីសុខគឺមិនមានកម្មពីវរៈជាមួយនឹងបរោះឬក៏ស្ត្រីណាទេគឺរស់នៅបានប្រកបដោយសេចក្តីសុខគឺអត់មានអ្នកជ្រៀតជ្រែកឬក៏អ្នកលួចបន្លំទេគឺបើស្រឡាញ់ស្ត្រីណាគឺបានជាគូភរិយានឹងស្មោះជាមួយគ្នាតែម្ដងហើយបើសិនបើស្រឡាញ់នឹងបរោះណាគឺបានបរោះនឹងគឺជាទីពឹងជាទីពំនាក់រហូតចាស់ព្រឹទ្ធចាស់ព្រេងគឺជាមនុស្សដែលមានទឹកចិត្តស្វាមីភក្តិស្មោះត្រង់ជាមួយគ្នាតែម្ដងចឹងគឺយើងរសាសិលទី3នេះបានគឺបានចំពោះខ្លួនឯងអវយវៈនឹងបរិបូរជាបរោះឬក៏ស្ត្រីនឹងផងហើយយើងបានមនុស្សដែលយើងស្រឡាញ់នឹងស្មោះស្ម័គ្រជាមួយយើងបដូរស្លាប់រស់ជាមួយគ្នានេះជាអានិសង្សនៃការរសាសិលទី3ហើយអានិសង្សនៃការរសាសិលទី4គឺវាចាកការពោលពាក្យកុហកស្មើនឹងយើងឲ្យការពិតដល់អ្នកដទៃដូច្នេះយើងមិនទទួលបាននៅការបោកប្រាស់អំពីសំណាក់អ្នកដតីគឺយើងមិនងាយនរណាមកបោកប្រាស់បានទេគឺបោកអ្នកដតីបានបោកយើងបោកអត់បាននេះជាចំណុចមួយផងដែរហើយមួយទៀតគឺយើងអ្នកដែលរសាសិលហ្នឹងគឺបានរសាមាត់ល្អគឺក្លិនមាត់ក៏ល្អហើយមាត់ក៏ល្អធ្មេញក៏ល្អតែធ្មេញវាអត់មានបិជ្រោះវាអត់មានអីហើយមាត់មានវាចឬក៏កពេងកប៉ោងអីទេជាទោសនៃការពោលពាក្យកុហកឬក៏ពាក្យមិនល្អហ្នឹងគឺមាត់ក៏មិនល្អធ្មេញក៏មិនល្អក្លិនមាត់ក៏មិនល្អនិយាយអីក៏គេមិនស្ដាប់ហើយបើសិនបើនិយាយពាក្យល្អនិយាយពាក្យប៉ិតត្រឹមត្រូវហ្នឹងគឺមាត់ក៏ល្អធ្មេញក៏ល្អក្លិនមាត់ហ្នឹងក៏អត់មានធំក្លិនអាក្រក់ហើយនិយាយទៅកាន់ណាហើយគឺអ្នកនោះស្ដាប់ដោយយកចិត្តទុកដាក់មានអធិពលនៅក្នុងចំណោមកូនចៅឬក៏ជាមួយនឹងការងារក៏មានអធិពលនិយាយអីគឺភាសាខ្មែរគេហៅទឹកមាត់ប្រៃណាគឺនិយាយថាម៉េចគឺអញ្ចឹងហើយហើយគេស្ដាប់តាមមិនលំបាកនៅក្នុងការនិយាយច្រើនដងឬក៏ពិបាកចិត្តនឹងគេមិនធ្វើតាមអីអត់ទេដោយសារយើងរសាសិលទី4នេះបានហើយចំណាយឯសិលទី5នៅពេលដែលយើងរសាបានការមិនផឹកនៅគ្រឿងស្រវឹងដែលជាហេតុធ្វើឲ្យយើងមានសេចក្តីប្រមាទឬក៏បាត់បង់សតិស្មារតីហ្នឹងចិត្តណាណាគឺរមែងជាមនុស្សដែលមានស្មារតីនឹងមាំទាំល្អអត់មានស្មារតីមាំទាំល្អអត់មានទៅជាមនុស្សវិកលវិការដោយសតិស្មារតីទេអាចថាយើងឃើញហ្នឹងសពថ្ងៃមនុស្សខ្លះទៅក៏កើតតាំងពីកំណើតមកគឺមានបញ្ហាសាយប្រសាទតាំងពីកំណើតខ្លះទៅក៏បានធំតិចមកក៏មានបញ្ហាហៅថាឈួតណាដូច្នេះការរសាសិលទី5បាននឹងគឺស្មើនឹងយើងរក្សានៅស្មារតីរក្សានៅសតិរបស់យើងមាំទាំល្អធ្វើកិច្ចការងារអីក៏ខ្ជាប់ខ្ជួនជាមនុស្សដែលមានបញ្ញាបាទដូច្នេះសិលទាំង5ហ្នឹងគឺសុទ្ធតែជារបស់ដែលសំខាន់សំខាន់ដែលនាំឲ្យបាននៅអានិសង្សដ៏ល្អល្អសម្រាប់ជីវិតរបស់យើងចឹងប៉ុណ្ណឹងបងដូចដូចអ្នកខ្លះគេហៅថាអត់គ្រប់ទឹកបងអត់គ្រប់ទឹកអត់គ្រប់ទឹកហ្នឹងអានឹងដូចជាអានឹងតាក់ទងនៅក្នុងសិលទី5ដែរមានមិនគ្រប់ទឹកហើយនឹងមាន10គាត់10មិនគ្រប់ទឹកហើយ10គាត់ទៀតខ្មែរយើងមានដល់ខុសគ្នាលៀបយ៉ាងម៉េចដល់អត់គ្រប់ទឹកហើយ10គាត់ទេដូចតែគ្នាមើលទៅនៅមិនគ្រប់ទឹកចេះមិនគ្រប់ទឹកដូចថាគាត់ហ្នឹង
មនុស្សស្មារតីមិនគ្រប់ទៅពេលដប់គាត់នោះដូចថាគាត់ឆោតអូដប់គាត់ដូចថាល្ងងពេកល្ងងពេកឲ្យឆ្វេងឆ្វេងឲ្យដូចអជ័យអញ្ចឹងនិយាយចំទៅដូចអជ័យឲ្យទៅឆ្វេងឆ្វេងអត់មានខ្វល់ទេគឺស្ដាំស្ដាំអត់មានមើលថាតើមានតែយើងមានអីហ្នឹងហើយបងបើថាឲ្យទៅណាចេះទៅទៅទោះបីជាប៉ះស្អីក៏អត់ខ្វល់ដែរហ្នឹងហើយព្រោះគេឲ្យទៅហ្នឹងណាគេអត់ចេះពិចារណាបើអត់មានបញ្ញាអូដប់គាត់ល្ងងបាទដល់គាត់មិនបាច់រាប់ទៀតមិនរាប់ទៀតព្រោះបាទគឺបើអត់បាក់ថែមថយភាសាខ្មែរយើងដូចពិបាកដែរដូចថា10ខ្វះ1បាន9ថាអត់គ្រប់ទឹកដល់ពេលគ្នាគ្រប់ថា10ហើយតើគ្នាគ្រប់ទៀត10គាត់ដល់គាត់ពេកដូចជាពិបាកដែរដូចទៅផ្លូវមួយទៅឲ្យត្រូវឥឡូវនេះអត់គ្រប់10ថាគ្នាអត់គ្រប់10ហើយនេះអត់គ្រប់10សោះហ្មងហើយដល់គ្រប់10ថាគ្នានឹង10គាត់ភាសាខ្មែរដូចពិបាកយល់ដែរជួនកាលកន្លែងខ្លះប៉ុន្តែដល់ពេលយើងជាកូនខ្មែរទាំងធ្លាប់ដឹងមកអត់ស្អីបើសិនជាអ្នករៀនដូចអ្នកសាសដតៃហើយរៀនមករៀនភាសាយើងវិញពិបាកយល់ដែរត្រង់កន្លែងហ្នឹងប៉ុន្តែដល់ពេលយូរទៅយល់កាលពីសប្តាហ៍មុនខ្ញុំកណាក៏មានសំណួរមួយដែរសម្រាប់ព្រះអង្គស្មួនតើគុណមានសង្កេតការថាក្នុងភារកិច្ចជាឪពុកម្ដាយគឺមានយើងគួរតែធ្វើគឺមាន5យ៉ាងតើគុណដូចជាខ្ញុំបានឮថាបានមួយយ៉ាងហើយដូចថាបាន number 1ប៉ុន្តែអត់ឮថា number 2 number 3 number 4សូមតើគុណជួយបង្ហាញបន្ថែម number 2 3 4ទៅតើ5នឹងតើមានអ្វីខ្លះដែលភារកិច្ចឪពុកម្ដាយដែលត្រូវធ្វើគុណអូណាតាមធម្មតាភារកិច្ចរបស់ឪពុកម្ដាយឪពុកម្ដាយនេះមានដែលត្រូវធ្វើលឿនបំផុតគឺអ្នកដោយលោកគ្រូគួងផែនបានមានសំណើការឯណាថាព្យាយាមរស់ត្រឹបឲ្យបានសិនត្រឹបខាងក្នុងដែលយើងត្រូវមានគឺសិល5ដែរណាយោមធ្លាប់ទៅវត្តឬតាចារនៅអំណត្រឹបណាសូមឲ្យបានមនុស្សសម្បត្តិទេវតាសម្បត្តិហើយនិងលិបៀនសម្បត្តិសម្បត្តិឬត្រឹបដ៏សំខាន់នេះគឺសិល5ណែណាលពុកត្រូវតែមានសិលលពុកឬម្ដាយនេះត្រូវតែមានសិលសិនដល់មានសិលហើយយើងធ្វើតាមទូនីតិបើអញ្ចឹងឪពុកម្ដាយត្រូវតែមានសិលមុនត្រូវហើយមុននឹងកូនជាពិសេសគឺឪពុកម្ដាយត្រូវតែត្រូវតែជាគំរូតែជាគំរូឪពុកម្ដាយជាគ្រូអូបើអញ្ចឹងឪពុកម្ដាយគួរតែមានសិលសិនគួរតែមានសិលបានន័យថាគួរតែត្រូវទៅវត្តឬក៏កាន់តាំងខ្លួនឯងឲ្យមានសិល5នៅក្នុងខ្លួនបានមកជាបានយកមកជាគំរូដល់កូនចៅបាទឥឡូវខ្ញុំកណាសូមសម្រាប់មួយផ្លែតសិនពេលត្រឡប់មកវិញចាំតគុណសូមជួយបកស្រាយបាទពីកម្មវិធីសូមសម្រាប់មួយផ្លែតសិនបាទបាទសូមស្វាគមន៍ត្រឡប់មកវិញបាទតគុណសូមមានសង្កេតការបូដែលមិនមែនតែឪពុកម្ដាយទេដែលត្រូវមានសិលគឺអ្នកចិត្តខាងឬមនុស្សដែលកើតមកក្នុងលោកនេះដែលកើតជាមនុស្សហើយត្រូវតែមានសិលត្រូវតែមានសិលជាមុនសិនហើយជាមុនសិនបានគេហៅថាមានត្រឹមណាដោយលោកគ្រូគង់ផែងបានមានសង្កេតសង្កេតតាមបាញ់មែនណាថាយើងជាមនុស្សត្រូវតែមានសិល5នេះជាបកគោលជាសម្បត្តិរបស់មនុស្សណាដូច្នេះដល់ពេលមនុស្សយើងមានសិលល្អហើយដោយឪពុកម្ដាយមានសិលល្អហើយសុខហើយយើងដល់សុខហើយយើងចែកសេចក្តីសុខនោះដល់កូនហើយធ្វើតួនាទីបានល្អអត់ភ្លេចទាំងស្មារតីតែខុសសិល5ដោយលោកគ្រូ
បានមានសង្កេតការតំបាញ់មិញថាថាយើងខុសសិល5អសិលទី5នេះសតិបញ្ញាវាអត់បរិបូរណ៍ទេដូច្នេះតែសតិបញ្ញាយើងអត់បរិបូរណ៍សេចក្តីសុខក៏អត់បានដែរសេចក្តីសុខអត់បានយើងទៅធ្វើទូនីតិលពុកម្ដាយក៏មិនបរិបូរណ៍ដែរដូច្នេះនទីរបស់ពុកម្ដាយដែលព្រះសម្មាសម្ពុទ្ធលោកចែកមាន5ប្រការណាទី1គឺហាមកូនឬហាមបុត្រណាមិនអោយធ្វើអំពើអាក្រក់ណាណាទី1ទី2អោយធ្វើអំពើល្អណាហាមមិនអោយធ្វើអំពើអាក្រក់ហើយអោយធ្វើអំពើល្អណាទី2ដល់ឡាទី3គឺអោយកូនមានឱកាសបានសិក្សារៀនសូត្រអូមិនទី1គឺមិនអោយធ្វើអំពើអាក្រក់ណាទី2គឺដឹកនាំកូនឲ្យចេះធ្វើអំពើល្អទី3ឲ្យមានការសិក្សារៀនសូត្រទី4เนี่ยចេះសង្កេតមើលកូនរៀបអានអ្នកណាឯអ្នកណានេះឲ្យចេះសង្កេតមើលណាតែគូសកលរបស់កូនណែឬពួកម៉ាក់របស់កូនណែគួរចេះសែបគប់យ៉ាងម៉េចណាហើយដល់ចុងក្រោយគឺដល់ពេលគេធំមានក្រុមកោសាហើយយើងមានត្រៀបអីក៏ចែកទៅអោយនេះគឺទី5ដូច្នេះដោយនៅក្នុងប្រទេសអាមេរិកនេះអាត្មាធ្លាប់លឺយាតយមគាត់និយាយដែររឿងនេះណាគឺអញ្ចឹងដោយខអដោយសំណួរទី4នេះថាអូចេះរើសរៀបអានតែមនុស្សណាដែលគួរតែយើងសែបគប់តោះឲ្យធ្វើឲ្យរីកចម្រើនធ្វើឲ្យកូននេះរីកចម្រើនបានដូច្នេះនៅទីរបស់ឪពុកគេហាមកូនមិនឲ្យធ្វើអំពើអាក្រក់ចឹងហាមល្បិចហាមនេះធ្វើយ៉ាងម៉េចអំពើអាក្រក់នេះគឺបាបយោគឺមិនល្អដល់អំពើល្អគឺបុណ្យដូច្នេះល្បិចវិធីសាស្ត្រដែលធ្វើឲ្យកូនល្អគឺទាញកូនចូលមកនៅសង្សិល5នេះសិល5នេះគឺជាបកគោលល្អជាច្បាប់ល្អសម្រាប់ប្រចាំខ្លួនប្រចាំខ្លួនដូច្នេះកូនដែលធ្លាប់ដើរលេងច្រើនអីច្រើនយើងទាញចូលមកវិធីទាញនេះមិនខ្ញុំកូនមកវត្តថាដោយអាត្មាមានធ្លាប់មានសង្ឃនិកាទៅឲ្យថាដោយយើងចង់ឲ្យកូនចេះយើងធ្វើមិនអូនេះម៉ែឲ្យកូនឯងកូននេះសំលេងបរោះល្អអានសភោឲ្យម៉ែស្ដាប់បន្តិចមើលណាដល់ឲ្យកូនគេអានទៅដូចកុហកអញ្ចឹងក៏ប៉ុន្តែកុហកដើម្បីប្រយោជន៍អត់មានកុហកទេគឺមជ្ឈបាយគឺមជ្ឈបាយប្រាប់ថាកូននេះអានអត់សំលេងបរោះក៏សំលេងតែបរោះវាត្រង់ឬវាត្រង់ណាយោមវាត្រង់ដែលយើងចូលចិត្តដូចយើងទទួលទានអាហារយាយអូមហូបដែរដូចយោមដាក់គុយទាវដាក់ស្លកកោស្ដាក់ស្អីប្រហុកផ្សេងផ្សេងនេះប្រហុកមកសួរថាបែបណាឆ្ងាញ់ប្រហុកឆ្ងាញ់ឬគុយទាវឆ្ងាញ់តែយើងចូលចិត្តមួយណាគឺមួយនោះឯងឆ្ងាញ់ពេលយើងឆ្ងាញ់ពេលឆ្ងាញ់គឺពេលដែលយើងឃ្លានមានណាយោមដូច្នេះយើងស្រឡាញ់កូនពេលកូនធ្វើអំពើល្អនេះព្រោះហ่าយោមចូលចិត្តណាឌូតមានណាយោមអ្នកខ្លាឃើញខែឃើញគ្រាន់តែកូនលើកដៃសពះណាកូនក្រាបថ្វាយបង្គំលោកពុកម្ដាយណាទឹកភ្លេចហូរច្រកណាដូច្នេះវិធីសាស្ត្រដែលបរៀនកូនឲ្យធ្វើអំពើល្អនេះងាយបំផុតយើងងាយមែនទែនគ្រាន់តែយើងនាំកូនទៅរកឪពុកម្ដាយរបស់យើងណាយើងធ្វើជាគំរូជាគ្រូល្អនេះក្រាបថ្វាយបង្គំមិនធ្លាប់ទិញសពតទិញខោអាវទិញឲ្យជូនគាត់យើងសាក់ទិញតាមមើលមិនធ្លាប់ជូនលុយជូនកាក់អីយើងសាក់ជូនតាមមើលដល់កូនគេតោជាមួយគេឃើញឃើញឪពុកម្ដាយឃើញគោរពឪពុកម្ដាយរបស់ខ្លួនរបស់យាយតារបស់គេដាក់នៅក្នុងចិត្តដែរយល់ញ៉ាំដាក់ក្នុងចិត្តដល់ថាធ្វើទៅរឿយៗទៅគេតាមណាអាត្មាមានរឿងមួយយល់មានយោមម្នាក់គាត់គាត់រៀនខ្ពស់ណា
ដល់រៀនខ្ពស់គាត់ចេះមានចំណេះវិជ្ជាខ្លាំងហើយគាត់មានការងារធ្វើល្អដល់ល្អពុកម្ដាយក្រៃក្រោអត់ចង់ឲ្យដឹងខ្លាចគេស្គាល់ពុកម្ដាយដល់ចាំធ្វើម៉េចធ្វើផ្ទះឡុងធំហើយមានកូនប្រុសតែមួយគាត់ណាធ្វើធ្វើខ្ទមតូចនៅគៀនលបងទុកឲ្យកូនឲ្យម្ដាយនៅម្ដាយចាស់ជរាការងារក៏ធ្វើមិនបានហើយញឿដៃទៅត្រើកយកអាចារ្យល្អល្អទៅធ្វើបែកអស់ធ្លាកបែកអស់ដល់តែចោទទៅឲ្យអាកូនប្រុសឯងញាក់មើលថែទើមខ្លួនឯងអត់មានពេលទៅទេព្រោះធ្វើតកាដល់ធ្វើការធ្ងន់ដល់ឡាស្រាប់ថ្ងៃមួយប្រាប់កូនថាបែកចានច្រើនពេកថ្លៃចានថ្លៃផងឲ្យផងមិនបានទេណាអអោយរូអាក្លោកអាត្លោកដងត្លោកដងធ្វើឲ្យស្អាតបានក៏យកទៅអោយឲ្យកូនយកទៅយកឲ្យម្ដាយយកទៅឲ្យម្ដាយហើយកំប្រាប់ថាជាម្ដាយដល់ពេលភ្ញៀវអីមកអីអត់ប្រាប់ប្រាប់ទេតែដឹងថាក្រខ្លាចគេមិនអោយការងារល្អល្អធ្វើអូដល់ចុះពេលភ្ញៀវមកផ្ទះមកអីនេះអត់ហ៊ានប្រាប់ថាអានេះទេប្រាប់ថានេះបរើតែម្ដាយខ្លួននេះបរើដល់ឡាពេលមានថ្ងៃមួយនោះជុំអាកូននេះវា take care វាមើលមើលយាយលបូតមើលចៅចៅទៅមើលយាយលបូតមានម្ហូបចំណីអាហារក៏ដាក់ទៅដល់មានថ្ងៃមួយនោះប្រាប់ថាអាកូននោះទៅបានដងមកមកផ្លែបានមុខបានមកផ្លែពុះជា2ហើយធ្វើកោះឡើងស្អាតថាហើយដល់លពុកម្ដាយនោះមកវាធ្វើការសួរថាអាអូនហ្នឹងធ្វើអីនេះថាពងតែកោះសបកដងចេញកោះអាត្លោកអាត្លោកដោអាត្លោកដងហ្នឹងយកកោះចេញឲ្យវាស្អាតឲ្យលោលោងកោះធ្វើអីអាមួយនេះទុកឲ្យម៉ែអាមួយនេះទុកឲ្យប្អូនទៅពេលពុកចាខ្លាចពុកនឹងម៉ែជួយចានបែកខ្ញុំនឹងទុកក្លោកក្លោកទុកអងនេះយងឃើញណាព្រោះតង្វើដែលពុកម្ដាយដែលខ្លួនឯងតដល់កូនតដល់កូនតង្វើដែលយើងធ្វើយ៉ាងម៉េចកូនគេមើលជាគំរូយងគណាកូនគេមើលគំរូដូច្នេះរបៀបបរៀនវិធីសាស្ត្របរៀនកូនឲ្យល្អគឺយើងព្យាយាមនឿមកូនទៅផ្លូវល្អយងណាដោយសប្ដថ្ងៃនេះនៅក្នុងវត្តពុទ្ធមង្គលក៏មានយាតយោមខ្លះកាត់នឿមកូនទៅណាពេលនេះគឺមានលោកគ្រូគង់ផែងបានមកចាំប្រសានៅវត្តពុទ្ធមង្គលមានបើពិធីការបរៀនបរៀនក្មេងណាបរៀនក្មេងឲ្យចេះគោរពឪពុកម្ដាយឲ្យចេះដឹងចាស់ដឹងទុំហើយឲ្យចេះនិយាយភាសាខ្មែរនេះគឺល្អណាស់ឲ្យចេះតែមិនបរៀនតែអសរទេយោមបរៀនសពទាំងអស់ពាក្យនិយាយជុំលោកនិយាយយ៉ាងម៉េចបើនិយាយចេញសំឡេងខ្មែរយើងចេញយ៉ាងម៉េចឲ្យប្រុសឲ្យល្អហើយនិយាយជាមួយចាស់របៀបយ៉ាងម៉េចនិយាយបែបម៉េចចូលមកវត្តព្រាមនេះអ៊ំណានេះមីងណាចេះលើកដៃសពះដល់តែធ្វើចោលទៅធ្វើយូយូយូទៅធ្លើបយោមគេហៅថាបាក់ភ្នឹកណាគឺធ្លើបដល់ធ្លើបទៅដៃទួនជើងទួនណាចិត្តក៏ទួនដល់ចិត្តទួនក៏កើតចំនួនអគេក្រាន់តែលើកដៃសពះម្ដងគេថាអូកូនឯណានេះសួររោគចាស់សួររោគឪពុកម្ដាយអត់ទៅសួររោគគ្រូទេសួររោគតែឪពុកម្ដាយឪពុកម្ដាយកូនឯណាចៅឯណានេះចេះដឹងចាស់ដឹងទុំណានេះគឺចូលរួមផ្នែកចាស់យកមាន5មុខណាទី1គឺហាមមិនអោយធ្វើអំពើអាក្រក់ហាមហើយត้องជរុញឲ្យកូនធ្វើអំពើល្អទី2ទី3គឺឲ្យមានការសិក្សារៀនសូត្រតែកូនចេះមានចំណេះវិជ្ជាហើយគេចិញ្ចឹមជីវិតបានល្អដល់ឡាទី4គឺឲ្យចេះមើលការសេពគប់របស់កូនសង្កេតមើលថាកូនណាគួរសមគួរនឹងកូនយើងណាអានេះក៏ឲ្យមើលហើយចង់ក្រោយ
ចេះមានទ្រព្យសម្បត្តិឲ្យចែកជាទីរលឹកឲ្យកូនផងនេះគឺល្អអឹមដល់កន្លែងអឹមទី4ភារកិច្ចទី4នេះអឺភាកច្រើនតាមខ្ញុំស្មានអឺមិនមែនភាកច្រើនទេមានភាកតិចខ្លះក៏ប៉ុន្តែអឺវានាំឲ្យកើតហេតុដែលខ្ញុំកណាដឹងផ្ទាល់ដូចថាឪពុកម្ដាយរវល់ទៅធ្វើការខ្លាំងពេកតោះអញ្ចឹងទៅអត់បានគិតថាកូនស៊ើបដើរខ្មែរយើងថាសាបគប់ថាអត់ដឹងថាដើរជាមួយអ្នកណាអ្នកណីតទៅកូនធ្លាក់ខ្លួនទៅដើរជាមួយនឹងអ្នកអាក្រក់តទៅដើរជាមួយនឹងអាក្រក់ទៅវាមានអបាតហេតុដែលជាប់គុករហូតទៅដល់20 30ឆ្នាំក៏មានហើយអ្នកខ្លះមានតលបញ្ជូនទៅស្រុកខ្មែរវិញព្រោះតែកាលណាកើតហេតុម្ដងហើយនៅស្រុកនេះគេឲ្យដូចជា2ដងឬក៏3ដងខ្ញុំកណាផ្លេចឲ្យឱកាសប៉ុណ្ណឹងឲ្យឱកាសតែកាលណាអត់អឺកាយខ្លួនគេបញ្ជូនទៅស្រុកខ្មែរវិញមិនមែនទៅស្រុកខ្មែរអ្នកណាឲ្យនៅប្រទេសណាក៏ដោយតែកាលណាធ្វើខុសបញ្ជូនទៅប្រទេសដើមវិញជូនទៅប្រទេសដើមវិញដូច្នេះសេចក្តីទុករបស់ក្រុមគូសានៅលោកពុកម្ដាយនៅយោមទុកតែ3គាត់ទេចឹងហើយមានទុកបំផុតណាយោមចឹងហើយមានទុកតែ3គាត់ទី1គឺមានគ្រួសារហើយអ្នកអត់មានកូនអត់មានកូនទុកគ្រួសារអត់មានកូនណាយោមអត់មានគ្រួសារហើយអត់មានកូនមានទ្រព្យសម្បត្តិច្រើនអីច្រើនយើងមិនដឹងអរណេណាណាតតកូលយើងអានេះគឺទុកទុកទី1ហើយទុកទី1នេះមិនខ្លាំងប្រមាណទេណាយោមដល់មានកូនហើយនេះកូននោះងើបមុនគេណាងើបមុនទី2អានេះទុកទី2នេះទុកខ្លាំងជាងអត់មានកូនទេយមនេះមានកូនហើយកូននោះស្លាប់មុនអាយុខ្លីណាមានទ្រព្យសម្បត្តិអ្វីអ្វីទាំងអស់អត់មានណេណាតទៅទៀតដល់ទុកចុងក្រោយគឺទុកព្រោះកូនអាក្រក់ណាទុកព្រោះកូនអាក្រក់ដោយយមថាឯងចិញ្ចឹមកូនមកឡើងធំដល់អាយុ20ឆ្នាំឬ19ឆ្នាំ20ឆ្នាំហើយកូនទៅនៅក្នុងគុកនេះគុកម្ដាយក៏ទុកដែរឲ្យបានលក់ទេរើសជាប់ឆ្នាំជាប់កូននេះសុំលុយម៉ែมันបានវៃថាទុកទីវៃនេះគ្រប់សពអានេះគឺសេចក្តីទុករបស់គុកម្ដាយណាដូច្នេះទុកទាំង3កងនេះដោះបានដោយទុកទី1ដោះអត់បានទេពីព្រោះថាទៅលើយាយយោអានេះកូនទុកទី2ក៏ទុកទី2ទុកព្រោះកូនស្លាប់អានេះក៏អានេះពិបាកដល់ដែរបានខែកូនអានោះតែទុកទី3នេះយើងកែបានអាទុកដែលខ្លាំងជាងគេបងអស់នេះគឺយើងត້ອງធ្វើជាគំរូគេណាលោកពុកម្ដាយជាអ្នកមានសាលហើយជាអ្នកព្យាយាមជរុញកូនតរោផ្លូវល្អណាតែយើងបរៀនកូនល្អទៅកុំខំពេកយងកុំខំប្រឹងរោលុយរោកាដើម្បីជាជាមកូនទៅមុខអត់បានទេយងផ្លេចគ្រួសារផ្លេចណាដូច្នេះអាសេចក្តីសុខដ៏ពិតប្រាកដមិនមែននៅលើទ្រព្យសម្បត្តិតាមមុខទេយោណាតង់ឲ្យគេចេះគេថាភាសាចិនគេថាអញ្ចឹងណាយោបរៀនកូនឲ្យចេះអឺចាប់ត្រីកុំបរៀនកូនឲ្យស៊ីត្រីណាយល់ណៃនេះណាយល់អឺណៃនេះក្បោះក្បាយណាណាចាំចូលរួមប៉ះសិនចុះអរគុណច្រើនណាពីកម្មវិធីសូមសម្រាប់មួយផ្លែតសិនបាទបាទសូមសាគមត្រឡប់មកវិញបាទអឺទុកខ្ញុំគិតថាទុកទី1ដែលបើនិយាយសរុបសេចក្តីទៅទុករបស់ឪពុកម្ដាយគឺនៅនឹងកូនទាំងអស់តែម្ដងអត់មានអីក្រៅពីកូនទេបាទអឺព្រោះឯងកូនទី1អត់មានកូនក៏មានទុកមានកូនហើយក៏នៅតែមានទុកទៀត
ពូគណៈគិតទៅជាមិនរួចអត់មានកូនក៏មានទុកមានកូនហើយក៏មានទុកទោះតែកូនព្រួយកូនមកបើសិនជាកូនស្លាប់ទៅបើសិនជាកូននឹងបានល្អអូនឹងសប្បាយចិត្តតែបើសិនជាកូនប៉ុន្តែភាកច្រើនមិនដឹងជាភាកប្រមាណទេប៉ុន្តែត្រូវតែមានខ្លះអាក្រក់មានខ្លះល្អជាតែ 100% មិនដែលមានគេថាមកឈៀង 100 ខាងល្អទាំងអស់ក៏អត់មានអាក្រក់ទាំងអស់ក៏អត់មានត្រូវតែមានល្អខ្លះអត់ខ្លះខ្មែរយើងថាមានតក់មាននីលគេថាខ្មែរយើងថាបដងដងមកធ្លាយមានតក់មាននីលគេថាដូចតែគុណមានសង្ឃការមិញថាភាសាចិនថាបរៀនកូនឲ្យរត្រីភាសាអង់គ្លេសក៏មានដែរភាសាអង់គ្លេសក៏មានដែរគេថា teach you how to fish not give you the fish បាទបាទន័យថាគេអត់ចង់ឲ្យត្រីមកយើងទេគេចង់ឲ្យបរៀនយើងឲ្យទៅរត្រីគេថាបើយើងបរៀនឲ្យទៅរត្រីហ្នឹងអាហ្នឹងបានល្អបានដូចយើងចេះខ្លួនឯងហើយនៅលើអ្នកដែលទទួលហ្នឹងដែរអ្នកហ្នឹងតើទទួលការបង្រៀនដែរអត់អ្នកខ្លះអត់ចូលចិត្តការទទួលបង្រៀនដែរដល់អញ្ចឹងពិបាកវិញព្រះយោមខ្លះណាយើងបរៀនបានខ្លះណាបរៀនគេអត់ស្ដាប់ទេយើងត្រូវអាស្រ័យអ្នកជិតខាងយោមត្រូវសង្កេតមើលណាមនុស្សយើងត្រូវមានឧបនិស្ស័យតែចុះគេគេថាតាមតែនិយាយតាមពុទ្ធសាសនាគេថាត້ອງមានគឺមានបុណ្យមានបុណ្យជុំគ្នាគឺអ្នកខ្លះយើងនិយាយអត់ស្ដាប់ទេតែដល់អ្នកផ្សេងគេនិយាយស្ដាប់ដូច្នេះយើងត້ອງសង្កេតមើលកូនយើងដែរថាយើងនៅតែផ្ទះគេស្ដាប់តែយើងយូរយូរធុញយំត້ອງជរុញទ្រលោកខ្លះជាពិសេសគឺលោកគ្រូកងផែងមានវិធីសាស្ត្របរៀនក្មេងបានល្អណាអាត្មាឃើញត្រេកអរណាអនុមោទនាដែរនេះបរៀនទៅប្រហែលថ្ងៃនេះចេះសូត្រធឿចេះថ្វាយសង្គមព្រះចេះអានអសបានខ្លះហើយណាយំណាពីសង្គមពីជំនាន់ដើមអញ្ចឹងដែរតើតើគុណពីជំនាន់ដើមដូចទីហោថាពុកម្ដាយណាដែលចិញ្ចឹមកូនអត់រស់ឬក៏ប្របាក់ចិញ្ចឹមកូនពេកយកកូនទៅវត្តប៉ុន្តែគ្រាន់តែពីជំនាន់ដើមលោកឬក៏គ្រូនៅវត្តខ្លាំងតិចខ្លាំងយ៉ាងម៉េចខ្លាំងទៅទីហោថាវាយខ្លាំងព្រោះអីពេលពុកម្ដាយយកកូននេះខ្ញុំកណាគ្រាន់តែឮព្រោះខ្ញុំកណាធំអត់តាន់ខ្ញុំកណាគ្រាន់តែឮថាពេលពុកម្ដាយយកកូនទៅគឺថាសុំតែឆ្អឹងមកវិញសុំភ្នែកឆ្អឹងណាអញ្ចឹងបានថាដល់ពេលអញ្ចឹងទៅដូចថាអត់ការបង្រៀនរបស់លោកសង្ឃក៏ដោយឬក៏របស់គ្រូបង្រៀនក៏ដោយគឺថាតឹងរឹងប៉ុន្តែបើសិនជាអ្នកណាមួយអាចឆ្លងកាត់អំពីខណៈរិស័កហ្នឹងអ្នកនោះល្អមែនតើមានការអប់រំខ្លួនដល់ល្អមែនតើអឺឥឡូវនេះខ្ញុំកណាចង់ត្រឡប់មកខាងនេះបន្តិចត្រឡប់មកខាងបនវិញឬក៏លោកគុណមានអីចង់បន្ថែមកន្លែងហ្នឹងដែរខាងបនខាងឪពុកម្ដាយលោកគុណតាមពិតបើនិយាយពីរឿងឪពុកម្ដាយនិយាយពីទួលនីតិដោយគ្រូវ៉ាន់ស្ងួនលើកឡើងហើយទួលនីតិ5យ៉ាងដែលមាតាបិតាហ្នឹងត្រូវតែធ្វើហើយមិនថាទៅនៅស្រុកណាទេដោយបងលើកឡើងអញ្ចឹងឃើញស្មានឃើញភាគច្រើនកូនអ្នកដែលមានគាត់រវល់រស់ស៊ីគាត់សូវបានបដៅកូនទេផ្ទុយទៅវិញកូនជួនកាលស្រឡាញ់យាយជាងម្ដាយពិតប្រាកដ 100% ដោយសារកូននៅជាមួយយាយយាយច្រើនអញ្ចឹងស្រឡាញ់យាយនឹងជាងដូច្នេះយើងចង់បដៅយើងចង់ទូនមានអីលំបាកពីព្រោះដូចថាអត់សូវបានធ្វើកិច្ចការងារជាប្រយោជន៍ដល់កូននឹងកូនមិនសូវឃើញថាបានធ្វើកិច្ចការងារអ្វីដល់គាត់ហ្នឹងគឺឲ្យលុយប៉ុន្តែវាមិនដឹងផងអត់ឃើញតែយាយអ្នកយាយអ្នកទំនុកបំរុងបីបាច់ថែរសាអញ្ចឹងហូបធ្វើឲ្យសក់មុខតែយាយដូច្នេះក្នុងពុទ្ធសាសនាហ្នឹង
ព្រះសម្មាសម្ពុទ្ធព្រះអង្គដាក់ឈ្មោះមាតាបិតាហ្នឹងជា4មុខទី1ហៅថាជាបពតិវាដោយថាជាមនុស្សដែលជាទេវតាដូចជាទេវតាអ្នកអ្នកជប់កូនឲ្យរស់ហ្នឹងបាទទេវតាហ្នឹងជាទេវតារបស់កូនទេវតាមុនគេណាមុនទេវតានៅឋានលើជួនកាលយើងចេះតែអត់ពុកបួងសួងសុំទេវតាឲ្យលើជួយតាមពុកម្ដាយយើងអត់ដែរមើលមុខទេបាទអញ្ចឹងក៏យើងមើលរំលងនៅទេវតាពិតប្រាកដរបស់យើងហើយទី2គឺពពាចារ្យមានតែជាគ្រូខាងដើមគ្រូមុនគេដូចក្នុងចំណោមគ្រូទាំងអស់ហើយមានគ្រូណាដែលបង្រៀនមុនគ្រូគឺពុកម្ដាយរបស់យើងទេព្រៀនតាំងពីសោយតាំងពីអញ្ញមតាំងពីកលាប់តាំងពីលើកដៃតាំងពីដើរតាំងពីវាសពគ្រប់ទាំងអស់តាំងពីហូបបាយតាំងពីសពគ្រប់លាកពាក់ក៏អើអីទាំងអស់ពំរំនឹងបានធំឡើងអញ្ចឹងគឺគ្រូមុនគេព្រះអស់បើយើងរលឹកដល់ថាចំណេះដឹងដែលយើងទទួលបានក៏យើងត្រូវរលឹកមេត្តាបេតាយើងដែលជាគ្រូមុនគេហើយទី3គឺមានឈ្មោះថាជាអហណយៈគឺមនុស្សដែលគួរបូជាបើថាជាមនុស្សដែលយើងគួរបូជាគួរគោរពបំផុតគឺមេដាបេដាយើងនឹងប៉ះសិនបើមេដាបេដាហើយយើងមិនគោរពទៀតនឹងថាគូឲ្យគោរពពីណាពីព្រោះមនុស្សដែលធ្វើសេចក្តីល្អចំពោះយើងនោះវាអស់ត្រឹមហ្នឹងហើយគឺថាយកខ្លះយកជីវិតយកទៅដោហ្មងជាកូនហ្នឹងបាទហើយគាត់ប្រឹងប្រែងរស់ស៊ីក៏គាត់គិតថាដើម្បីកូនដែរប៉ុន្តែជួនកាលគាត់គិតខុសទៅប្រឹងរស់ស៊ីធ្វើការនឹងថែមម៉ោងទៀតហើយអត់បានអត់បានឃើញកូនអត់បានឃើញមុខកូនអញ្ចឹងកូនខឹងបាទប៉ុន្តែជាកូននងគាត់គាត់ថាដើម្បីកូននឹងឯងបើសិនគាត់មិនឯងក៏មិនធ្វើដល់អញ្ចឹងទេពិតប្រាកដបាទហើយចំណុចទី4គឺមេដាបេដាមានឈ្មោះថាព្រំបើព្រំហ្នឹងពាក់ព័ន្ធទៅនឹងព្រំវិហារធរដែលពុកម្ដាយនឹងមានចំពោះកូនគឺស្រឡាញ់កូនទី1មេតាគឺស្រឡាញ់កូនណាក្នុងចំណោមអ្នកស្រឡាញ់ទាំងអស់ហ្នឹងគ្មាននរណាស្រឡាញ់ជាងកូនខ្លួនឯងទេហើយទី2គឺករុណាគឺអាណិតកូនមេដាបេដាអាណិតណាពេលដែលកូនមានវិបត្តិមានអន្តរាយអីណាស់ខ្លះអាណិតរហូតដល់ទៅថាកូនទៅរៀនហ្នឹងគាត់បើតេទូរស័ព្ទទៅมันឃើញថាកូនទៅដល់សួរគ្រូអីមិនដឹងថាកូនទៅដល់ហ្នឹងគាត់ខ្វាយខ្វល់មែនតើខ្លាចមានវិបត្តិមានបញ្ហាអីតាមផ្លូវចានេះជាទី2ហើយទី3គឺមុទិតាគឺត្រេកអរចំពោះកូនបើកូនរៀនបកាយរៀនអីគឺមានឪពុកម្ដាយយើងហ្នឹងគឺត្រេកអរហ្មងសុបាយចិត្តជាងគេគឺមេដាបេដាម្នាក់ដតៃអាចចំណែនអាចចំណែនគឺយើងរៀនបកាយឃើញយើងខ្លាំងឃើញយើងបានចម្រុងចម្រើនឃើញយើងរកស៊ីមានបានអីចឹងទៅអាចចំណែនតែឪពុកម្ដាយយើងអត់ទេចង់ឲ្យតែកូនមានចង់ឲ្យតែកូនបានហើយពិតប្រាកដបាទនេះគឺជាព្រំវិហារធម៌ទី3ហើយព្រំវិហារធម៌ទី4គឺឧបេក្ខាបេខាហ្នឹងបើសិនបើកូននឹងបានរួចហើយធ្វើកិច្ចការងារអីសពគ្រប់ហើយគាត់ក៏ដកនឹងការខ្វាយខ្វល់ដែរងាកមកគិតរឿងល្អអាក្រក់គាត់ត្រូវមានឧបេខាដែរព្រោះដើម្បីឲ្យកូនល្អបើសិនបើយើងស្រឡាញ់រហូតក៏អាចធ្វើឲ្យកូនខូចណាត់កូនរហូតឲ្យធ្វើការកូនថាហត់ណាស់ពិបាកណាស់អញ្ចឹងគាត់ដូចចឹងអូណាត់ណាស់កូនអត់ឲ្យធ្វើការអីសោះតែកូនធំឡើងមានប្តីមានប្រពន្ធទៅអត់ចេះធ្វើការខ្ជិលបណ្ដោះកូនខ្ជិលអញ្ចឹងត្រូវមានឧបេក្ខាបាទត្រូវមានចិត្តឧបេក្ខាគឺថាធ្វើជាកណ្ដាលដើម្បីពិចារណាថាតើយើងគួរអភិវឌ្ឍកូនប៉ុណ្ណាបើចិត្តយើងនៅម្ខាងម្ខាងយើងអត់អាចជំរុញកូនឲ្យរីកចម្រើនបានទេបាទតើចិត្តហ្នឹងជាកណ្ដាលទេមិនដឹងថាកូនយើងដើរដល់ណា
ណាស់ដល់ណាដល់ចំណុចដែលត្រូវទូនមានទៀតហ្នឹងក្នុងកម្រិតណាអាហ្នឹងបានយើងអាចទូនមានកូនបានឬក៏នៅពេលដែលកូនយើងនិយាយមិនស្ដាប់យើងមិនស្ដាប់កែប្រែឡើងកើតហើយគាត់ត្រូវមានឧបេក្ខាកន្លែងហ្នឹងដែរឧបេក្ខាត្រង់ថាគាត់ត្រូវធ្វើចិត្តកណ្ដាលដែរព្រោះគាត់ចិញ្ចឹមបីបាច់ថែរក្សាទូនមានឆ្អែតហើយបើសិនបើពេលដែលទូនមានហើយកូននៅតែស្ដាប់មិនបានពយល់ប្រៅវិធីសាស្ត្រសពគ្រប់ហើយនៅមិនបានទៀតគាត់ត្រូវធ្វើឧបេក្ខាគាត់នៅធ្វើធម្មតាអញ្ចឹងជួនកាលអានៅស្ងៀមហ្នឹងគឺជាការទូនមានមួយដ៏ខ្លាំងក្លាទៅវិញបាទហ្នឹងខ្ញុំនៅអាភិបចូលរួមពួកអីយំពេលណាកាលណានៅស្ងៀមទៅកូនឆ្ងល់វិញហ្នឹងធ្លាប់តែនិយាយអត់ឈប់មាត់ធ្លាប់និយាយអត់ឈប់មាត់ដល់ពេលហើយហេតុអីបានជាមានការបដូរផ្លាស់អញ្ចឹងដើម្បីដល់ពេលអញ្ចឹងឆ្ងល់ដល់ពេលឆ្ងល់ត្រូវសួរមកវិញដល់ពេលសួរមកវិញអានឹងបានឆ្លើយទៅអានឹងបានស្ដាប់បានស្ដាប់ហីបានពួកឯងជួនកាលអញ្ចឹងមែនតិគុណអឺបើអញ្ចឹងតិគុណអឺព្រំវិហារធរបើអញ្ចឹងទី1គឺទេវតាមុនគេបង្អស់ពុកម្ដាយអានឹងជាឈ្មោះបងពុកម្ដាយ4ពុកម្ដាយ4មុនគេគឺបបតេវិបបតេវិគឺអាចារ្យខាងទេវតាខាងដើមទេវតាដើមបាទហើយមួយទៀតបបវិចារបបវិចារអាចារ្យគ្រូអាចារ្យគ្រូខាងនិយាយស្ដីគ្រូមុនគេគ្រូមុនគេបាទហើយមួយទៀតខាងអាហុណាយៈអាហុណាយៈអាហុណាយៈជាភាសាបាលីជាភាសាបាលីប្រែមកថាជាបុគ្គលដែលគួរបូជាទេពកុលដែលជួរគួរបូជាបាទហើយទី4គឺត្រូវមានព្រំវិហារធម៌មកជាព្រំព្រំព្រំគឺដោយសារគាត់មានព្រំវិហារធម៌4មិញនេះអូព្រំទី4គឺព្រំបើឈ្មោះថាព្រំឈ្មោះថាព្រំនេះព្រំនេះគឺវិហារគឺកន្លែងណៅយោមព្រំគឺអ្នកធំអូព្រំមក4មក4ហ្នឹងគឺសំដៅយកធម៌4សំដៅធម៌4មេត្តាករណាមុទិតាបេក្ខាអូខេអូខេមេត្តាករណាបេក្ខាខ្ញុំកណាខ្ញុំកណាធ្លាប់ឮពាក្យច្រើនច្រើនក៏បានជើព្រំវិហារធម៌ធ្លាប់ឮដែរក៏ប៉ុន្តែអត់ដឹងពិតប្រាកដថាតើជាអ្វីអ្វីប៉ុន្តែដល់ពេលបានមកជួបជាមួយនឹងតគុណទាំងពីរព្រះអង្គបានខ្ញុំកណាបានដូចថារៀនខ្លួនឯងបានរៀនដឹងជាច្រើនរៀនដឹងជាច្រើននៅតាំងពីសាល5ក៏អញ្ចឹងដែរសាល5ខ្ញុំកណាធ្លាប់ឮពេលទៅវត្តទៅអីឮដែរក៏មិនតែអត់យល់ន័យអត់ដឹងថាតើមានន័យអ្វីខ្លះហើយអ្វីខ្លះអត់ដឹងយល់ខ្លះក៏មិនតែដូចថាអត់សូវច្បាស់អត់សូវពិតប្រាកដដែរដល់ពេលតគុណបកស្រាយមកអញ្ចឹងមកបានដឹងបកស្រាយមកគឺថាទលំទលាយយល់ន័យទាំងអស់ថាគិតទៅបានន័យថាបើសិនជាមនុស្សយើងគ្រប់គ្នាអ្នកណាក៏ដោយមិនថាជាអ្នកធំអ្នកតូចអ្នកមានអ្នកក្រអ្នកអីទេឲ្យតែកើតមកជាមនុស្សបើសិនជាយើងអាចកាន់ដសិល5នឹងបានគឺថាការឆ្លោះគ្នាក៏មិនសូវមានការឆ្លោះគ្នាក៏មិនសូវមានការកាប់សម្លាប់គ្នាក៏មិនសូវមានការធ្វើអំពើអាក្រក់ក៏មិនសូវមានគឺថាការក្រក៏អត់សូវមានដែរបើនិយាយចំទៅបើសិនជាអាចយើងកាន់បានសិល5នឹងបានប៉ុន្តែដោយសារតែអ្នកខ្លះនៅមានចិត្តលោភលន់ដែលមិនអាចកាន់សិល5នឹងបានជាមានបញ្ហាទូទាំងពិភពលោកនិយាយចំទៅមិនបាច់ថាកន្លែងណាជាកន្លែងណាទេបាទពីកម្មវិធីសូមសម្រាប់មួយផ្លែសិនបាទបាទសូមស្វាគមន៍ត្រឡប់មកវិញបាទបើអញ្ចឹងឪពុកម្ដាយនីមួយនីមួយតែងតែមានព្រំវិហារធម៌ចំពោះកូនចំពោះកូនបានន័យថាត្រូវតែមានក្តីមេត្តាបើសិនជាកូនធ្វើខុសអ្វីចំពោះយើងចំពោះអ្នកណានៅក្នុងក្រុមគ្រួសារយើងគួរតែមេត្តាដល់កូនមេត្តាគឺស្រឡាញ់កែតម្រង់កូនហើយមួយទៀតករណាអណត្ត
កាលណាគឺអនរសោកូនឃើញកូនជួបទុកជួបទុកលោកបាទអីរួមទុករួមសោកជាមួយកូនពញ្ញាបញ្ញាបញ្ញុលកូនដើម្បីកុំឲ្យខូចអារម្មណ៍ព្រោះជួនកាលក្មេងសម័យឥឡូវដូចគុណបាទប្រហែលជាបានជ្រាបខ្លះហើយកាលណាមានទុកអំពីសង្សារអីសិតទៅស្លាប់ខ្លួនណាដូចតែក្មេងប្រុសឬក៏ក្មេងស្រីនៅស្រុកខ្មែរខ្ញុំកណាឃើញក្មេងប្រុសខ្លះទៅជាលូតពីលើស្ពានស្លាប់ខ្លួនខ្លះទៅជាលូតពីលើផ្ទះដល់ដៃគណាឮថាមួយនោះកូនស្រីអឺដោយសារការទុកដោយសារប្រុសលូតពីលើផ្ទះពីរជាន់ចុះមកក្រោមអត់ស្លាប់ដល់ពេលអត់ស្លាប់ទៅវាត្រូវខ្វិនបាក់ដៃបាក់ជើងបាក់ជើងខ្វិនដល់ពេលណាអ្នកមើលពុកម្ដាយម្ដាយអ្នកមើលតទៅទៀតតអញ្ចឹងទៅបានន័យថាពុកម្ដាយនេះមានព្រមវិធានលួសតែកូនទោះតែកូនហាមកូនជាងកាលហាមកូនមិនឲ្យធ្វើអញ្ចឹងទេក៏ប៉ុន្តែកូនមិនស្ដាប់ដល់ពេលកូនមិនស្ដាប់ទៅកូនធ្លាក់ទៅជាខ្លួនធ្លាក់ខ្លួនលំបាកធ្លាក់ខ្លួនលំបាកពុកម្ដាយនៅតែទៅកូនទៀតនេះនៅក្នុងភាពករណាករណាដោយសារអណិតមិនកូនបាននៅតែខំជួយកូនហើយមួយទៀតមុទិតាមុទិតាគឺត្រេកអរពេលកូនមុទិតាមុទិតាគឺត្រេកអរពេលកូនរៀនចម្រើនកែរីចម្រើនឲ្យមានទ្រព្យច្រើនយ៉ាងណេះត្រេកអរត្រេកអរដោយពិតប្រាកដចំពោះកូនអត់ដូចអ្នកខ្លះគេត្រេកអរតែគេត្រេកអរតែហើយបើឪពុកម្ដាយបានន័យថាត្រេកអរពិតប្រាកដចំពោះកូនចំពោះជ័យជំនះរបស់កូនក្នុងជីវិតដូចថារៀនបានជ័យជំនះឬក៏បានកិច្ចការធ្វើល្អគឺសប្បាយចិត្តចំពោះកូនណាតែកូនក៏បានយោះបានតំណែងច្រើនអីចេះអូពុកដើមនេះចំណែនេះអឺអត់ចំណែនេះពិតប្រកបឯងត្រូវតែអចំពោះកូនឯងអូអួតដាល់អួតកូនទៀតដល់សួរហើយកូនទៀតតែបើសិនជាអានឹងនៅក្នុងដោយតគុណមានសង្ឃការពីតបោពីមុនថាពេលអត់កូនក៏កើតទុកមានកូនក៏កើតទុកដល់ពេលណាកូនអាក្រក់ទៀតក៏កើតទុកទៀតបើសិនជាកូនល្អនេះអូល្អមែនសប្បាយចិត្តតែសុខបស់គាត់ហើយលក្ខណៈសេចក្តីសុខរបស់ផាន់គាត់ហើយអញ្ចឹងបានថាក្មេងៗដែលបើសិនជាកំពុងតែទស្សនាបើសិនជាស្ដាប់មិនបានឬក៏ត្រូវតែស្ដាប់ឪពុកម្ដាយគឺថាឲ្យមានអ្នកណាបកប្រែថាយើងគួរតែគិតអពុកម្ដាយយើងគឺទី1គឺជាអ្នកទី1គឺអ្នកធំទាំងអស់អ្នកទី1ដែលផ្ដល់កំណើតឲ្យយើងហើយដែលយើងបានកំណើតមកហ្នឹងគឺថាគាត់នឹងឯងហើយពេលយើងបើកភ្នែកឡើងដំបូងក៏យើងឃើញគាត់ដែរបាទហើយគាត់ហ្នឹងហើយជាអ្នកបង្រៀនបង្ហាត់បង្រៀនយើងឲ្យចេះនិយាយឲ្យចេះសើចឲ្យចេះធ្វើអ្វីៗសពមកទាំងអស់បាទហើយដល់ពេលគាត់ដល់ពេលយើងធំហើយយើងត្រូវតែគួរគោរពគាត់បើខ្វះខាតអីគឺយើងត្រូវតែជួយគាត់ពេលថាពេលគាត់ចាស់អញ្ចឹងទៅគាត់មិនអាចតបានទេនាទីរបស់កូនលោកព្រះសម្មាសម្ពុទ្ធលោកចែកជា5ដែរគឺមាន5នាទីដែរអូនាទីរបស់កូនរបស់5របស់កូនមាន5ដែរសុខគុណមានសំឡេងការវិនិច្ឆ័យរបស់ប្រពុកមាន5ពុកម្ដាយមាន5របស់កូនមាន5មាន5ដែរណាដូចគ្នាដែរណារបស់នាទីរបស់កូនគឺចិញ្ចឹមពុកម្ដាយណាអូមួយទី1ចាំពុកម្ដាយចាំពុកម្ដាយទី1ចាំពុកម្ដាយទី2ជួយការងារពុកម្ដាយជួយការនេះណាទី3គឺมันធ្វើឲ្យខូចវងតកូលអូมันធ្វើឲ្យខូចខេឈ្មោះគាត់มันលើកតម្កើងលើកតម្កើងវងតកូលខ្លួនឯងលើកតម្កើងឬក៏มันធ្វើឲ្យគាត់ពិបាកចិត្តនិយាយចំទៅมันធ្វើឲ្យគាត់ពិបាកចិត្តណាហើយទី4គឺទ្រព្យសម្បត្តិដែលរមកបានឲ្យដែលគាត់ចែកឲ្យធ្វើឲ្យរីកចម្រើនឡើងទៅទៀតណាណាអូដល់ទី5គឺដល់កើតស្លាប់ទៅហើយគឺធ្វើបុណ្យឧទ្ទិសអោយអានេះគឺនាទីរបស់កូន5ប្រការ
ណាអូនេះគឺសំខាន់ណាសំខាន់ណាតាមតាម5នេះគឺនាទីរបស់កូនទី1គឺចិញ្ចឹមឪពុកម្ដាយចិញ្ចឹមគាត់ទី2គឺជួយការងារជួយការងាររបស់គាត់ទី3គឺស្អីទី3គឺមិនឲ្យឪពុកម្ដាយពិបាកចិត្តធ្វើអ្វីក៏ដោយកុំឲ្យពិបាកចិត្តដោយសារខ្លួនឯងរបស់គេឈ្មោះគាត់ខ្លាគេឈ្មោះគាត់អ្នកមានសិលអ្នកល្អអ្នកអីអ្នកខ្លះគេថាអូពួកប្រាខ្ញុំនេះទៅវត្តទៅវាមានសិលមានអីល្អណាស់ដល់កូនផកពុំតែគេដូចជាមានណាយោពួកប្រាខ្ញុំបរៀនល្អណាស់តែទៅធ្វើរបស់កូនធ្វើបច្ច្រាស់គេនឹងនឹងពាក្យបរៀនព្រាបដៅអនុអរេអត់បានទេប្រកាសគេឈ្មោះតែលោកពុកម្ដាយអ្នកស្រែតែយើងខំប្រឹងរៀនឲ្យប្រកែតាអូនេះពួកម្ដាយនេះចេះបរៀនល្អឲ្យល្អណាស់ទោះបីក្រក្រក្រប៉ុណ្ណាក៏នៅតែនេះដែរអាត្មាមានរឿងមួយនៅប្រទេសចិនយំអានេះអាត្មាអានសភាវមានយោមម្នាក់គាត់នៅតែម្នាក់ឯងទេព្រោះប្តីគាត់ស្លាប់ទៅគាត់មានកូនប្រុសមួយគាត់រោស៊ីរេចអស់យូរទៅលក់រេចអស់យូរទៅលក់បានបច្ច័យបានលុយមកនេះយូរទៅអោយកូនរៀនកូនប្រុសនេះកំពូលរៀនណាយំរៀនឆ្លាតរៀនប្រកែដល់រៀនប្រកែប្រឡងពីរដ្ឋមួយទៅដល់រដ្ឋមួយទៅស្ទេតមួយទៅរដ្ឋស្ទេតមួយណាយំដល់ចូលដល់រាជវាំងប្រទេសចិនណាយំដល់រៀនប្រឡងជាប់ទៅបានធ្វើរាជការធំនៅនឹងរាជវាំងណាដល់ចុះគឺចាត់ពិធីជប់លៀងចាត់ពិធីជប់លៀងមហូបចំណីអាហារមានតែល្អល្អដល់តែពេលក្មេងដែលចូលទៅបានមែនទែនគឺមានតែកូនសេដ្ឋីឬក៏ហាប់ដៃដែលគេមានទ្រព្យរៀនតែសម្រាប់ក្មេងម្នាក់នេះកូនអ្នកក្រនោះតែអាស្រ័យរៀនពូកែដល់ឡើងចុះទៅដោយគេមានអ្នកជួយផងហើយម៉ែនេះខំរួលុយដែលលក់ពីអស់អីនេះបេះមកឲ្យកូនរួចហើយដល់ឡើយឃើញមកហូបចំណីអាហារច្រើនចោអត់ញ៉ាំអត់ប្រសាកូនអត់ប្រសាណ៎អត់ប្រសាទេទឹកភ្នែកហូលហាមនឹកដល់ម្ដាយនឹកដល់ម្ដាយថាមកហូបអញ្ចេះមកហូបដែលឃើញល្អល្អផ្នែកផ្លែឈើមានតែថ្លៃថ្លៃអញ្ចឹងណាម៉ែខ្ញុំនេះមកជីវិតមិនដែលឃើញទេមិនដែលបានជួបប្រទេសមហូបឆ្ងាយឆ្ងាយទេមួយថ្ងៃមួយថ្ងៃគឺខំប្រឹងរកអស់ដើម្បីរកបច្ច័យមកជួយកូនឲ្យរៀនតែពេលនេះកូនមានវាសនាបានឃើញបានរៀនចប់តាមពាក្យពេលបដារបស់ម្ដាយខំប្រឹងរៀនតែម៉ែអត់មានអីទេមានតែចំណេះវិជ្ជាឲ្យកូនប្រឹងរៀនណាទ្រព្យសម្បត្តិម៉ែមិនមានទេម៉ែរកមិនបានទេរកបានតែប៉ុណ្ណេះឯងជីវិតរបស់ម៉ែគឺខ្ញើទុកជាមួយកូនណាដល់ឡើងចុះទៅយំដល់ឡាពេលកូនគិតចោះលេបអត់រួចយងទឹកភ្នែកហូលហាមឃើញផ្លែឈើចោះដល់នេះគេអ្នកដែលគេធ្វើការនៅរាជវាំងណាគេចម្រាញ់រោមនុស្សដែលល្អបំផុតដើម្បីទៅធ្វើការជាមួយប្រើស្ដាច់ចាចោះអ្នកដែលគេប្រើនោះគេថាអញ្ចោះអនុញ្ញាតអោយក្មេងម្នាក់នេះណាបរមម្នាក់នេះអោយយកអីក៏យកបានដែរយកដើម្បីវិច្ចប់ទុកអោយម្ដាយដល់ចុះទៅអរគុណគេបានសុកចិត្តញ៉ាំដល់សុកចិត្តញ៉ាំដល់ញ៉ាំរួចដល់ផ្សាររួចអីរួចស្រាប់តែគេត្រង់ជួចូលទៅកិលស្ដាច់ទៅថ្វាយបង្គំស្ដាច់នេះយងទៅថ្វាយបង្គំស្ដាច់ដល់ឡាចូលត្រង់ជួទៅដល់ឡាពេលដល់ម្នាក់នេះទៅគោរពស្ដាច់ដល់គោរពទៅអាផ្លែប៉មដែលវិច្ខ្ចប់នៅក្នុងកប៉ោណាវាលំមួយលុជ្រុះពឹបទៅស្ដាច់ឃើញភ្នាក់ណាភ្នាក់ប្រើតែពួកអាមាតពួកអនិច្ចាមអីគេគេខ្លាចស្មានតែគ្រប់បាយបែរនេះគឺខ្ញុំគេចាប់ក្មេងនេះថានឹងយកទៅសម្លាប់ចោលតែព្រោះថាក្មេងនេះខែតែផ្លែឈើប៉ុណ្ណានៅតោះហ៊ានលួចព្រមលួចរបស់ផ្សេងទៀតតែស្ដាច់នេះមានបញ្ញាណាស្ដាច់នេះមានបញ្ញាប្រាប់ថាកុំទឿនណា
ហៅក្មេងមកសួរថាម៉េចបានមកដល់ខំប្រឹងរៀនឡើងបានគេឈ្មោះល្អប៉ុណ្ណេះដល់ចូលដល់រាជវាំងហើយតែម៉េចអាគ្រឿងតែផ្លែពណ៌មួយមិនអានេះមិនលះសុខចិត្តវិចខ្ចប់ឡើងជាប៉ុណ្ណេះដល់ឡាស្ដាប់ពាក្យអធិប្បាយរបស់ក្មេងនេះយំស្ដាយថាមិនបាច់រើសទៀតទេយកក្មេងម្នាក់នេះឯងណាមិនបាច់ទេត្រូវការមិនបាច់ផ្កែប្រមាណទេអុយតាមានការកតញ្ញូកតវេទីចំពោះអ្នកមានគុណណាព្រោះឆ្នាមិនអីទេណាអ្នកផ្សេងមិនមួយមិនយកតមួយនេះគឺអានិសង្ដែលធ្វើអំពើល្អចំពោះម្ដាយយំណានេះគឺសេចក្ដីល្អចំពោះម្ដាយដូច្នេះថាយើងចង់អុយជីវិតយើងរីកចម្រើនណាយើងត្រូវតែចម្រើនសេចក្តីល្អជុំឪពុកម្ដាយរបស់យើងឲ្យល្អតែយើងមិនសម្លាញ់មិនគោរពឪពុកម្ដាយខ្លួនឯងទេកុំថាអ្នកដតីគេស្រឡាញ់យើងដូចឪពុកម្ដាយនោះឪពុកម្ដាយជីវិតក៏ហ៊ានឲ្យដែរសុខចិត្តធ្លៀនរស់ដើម្បីកូនមែនណាយោមចាយោមសង្កេតមើលកូនឪពុកម្ដាយខ្លះសុខចិត្តធ្វើគោគោឲ្យកូនជីហ៎គេថាត្រូវវាកូនឡើងជីខ្នងឲ្យឪពុកឲ្យកូនទៀងលទ្ធជាគាត់ឆ្វេងបាត់ស្ដាមមែនណាយោសម្លួយខំពឹបលោកគូណាសម្រាប់ណាសម្រាប់សម្លួយសម្រាប់អីបង្កាន់កូនកំអយនឹងខ្លួនឯងដាច់សែលសម្រាប់សត្វសម្រាប់សត្វដាច់សែលដើម្បីកូនណាយោនេះគឺនេះចូលរួមប៉ុណ្ណេះចា៎នេះគឺជារឿងពិតហើយហើយខ្ញុំកណាយល់មែនតែនថាចំពោះការយើងធ្វើអំពើល្អចំពោះម្ដាយយើងចំពោះឪពុកម្ដាយយើងគឺថាអំពើល្អនេះគឺនឹងមិនសាបសូន្យទេអ្នកផ្សេងក៏នឹងអាចមើលឃើញហើយក្នុងតគុណមានសង្កការរឿងមកវិញនេះគឺថាល្អមែនតើគេថាបើសិនជាយើងធ្វើអំពើល្អទោះតែគ្រោះថ្នាក់ដល់យើងពិហាជីវិតក៏ដោយនឹងគ្រោះថ្នាក់ពិហាជីវិតទោះគ្រោះថ្នាក់ជីវ៉ាពីជីវិតអំពើល្អនឹងក៏អាចមកជួយយើងបានដែរព្រោះអំពើល្អនោះគឺពិតប្រាកដមិនមែនអំពើល្អคล้ายคล้ายមិនមែនធ្វើនៅនឹងមុខបាទដូចរឿងកាលពីមុនគេថាអ្នកមានមិនព្រមសារភាពធម្មតាមានម្ដាយជាក្រហ្នឹងបាទដល់ពេលដឹងថាខ្លួនកូនយើងធ្វើតាមអញ្ចឹងទៅបានដល់យើងបានធ្លាក់ទឹកធ្លាក់ទឹកភ្នែកថាខ្លួនឯងធ្វើបាបម្ដាយដល់កណ្ដាដល់ឋានៈណាដល់អញ្ចឹងទៅបានដឹងខ្លួនអញ្ចឹងបានថាប៉ុន្តែឥឡូវនេះកម្មវិធីយើងឈានចូលដល់ពីបញ្ចប់ហើយបាទសូមអរគុណដល់ទូទាំងយន្តទាំងអស់ដែលបានតាមដានទស្សនាខ្មែរ TV បាទក្នុងខណៈនេះយើងខ្ញុំសូមអរគុណដល់យើងខ្ញុំសូមថ្លែងអំណរព្រះគុណដល់ព្រះសង្ឃទាំងពីរព្រះអង្គដែលបានអញ្ជើញមកពីវត្តពុទ្ធមង្គលនៅទីក្រុងឡងបេកមកចូលធ្វើកម្មវិធីនេះជាមួយនឹងខ្ញុំបាទខ្ញុំសូមជូនពរឲ្យទូទាំងយន្តអស់ជួបប្រទះតែសេចក្តីសុខប្រកបមុខរបររកស៊ីមានបានហើយមានសុខភាពល្អបរិបូរណ៍គ្រប់ក្រុមគ្រួសារបាទខ្ញុំសូមអរគុណនិងសូមជម្រាបលា